អល់ពិភពសិល្បៈទំលាយរូបភាពប៉ុន្មានសัญลักษณ์ដារាភាពយន្តជើងចាស់ប៉ុន្មានដួងបានជួបគ្នាហើយយ៉ាងស្និទ្ធស្នាលប្រកបទៅដោយសប្បាយរីករាយរួចភ្ជាប់សារនិយាយបែបនេះថាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងតារាជើងចាស់ដែលសុទ្ធតែជាតារាភាពយន្តធ្លាប់លេងនៅក្នុងវិស័យរឿងជាច្រើនឲ្យបងប្អូនសើចសប្បាយរីករាយជាមួយនឹងសមត្ថភាពនិងទេពកោសល្យរបស់គាត់នៅក្នុងពេលនេះផងដែរបែរជាជួបគ្នានិងអៀកកោគ្នាបង្កឲ្យមានការចាប់អារម្មណ៍និងលើកឡើងផ្សេងៗគ្នាថាវាគឺជារឿងដ៏កម្រមួយសម្រាប់តារាជើងចាស់ទាំងអស់ដែលគាត់បានជួបគ្នាដោយចៃដន្យហើយនៅក្នុងនោះផងដែរក្រោយពេលដែលបានជួបគ្នាហើយធ្វើឲ្យแฟนๆជាច្រើនជាពិសេសអ្នកធ្លាប់បានតាមដានទស្សនាខ្សែភាពយន្តរបស់គាត់មានការកោតសរសើរគ្រប់គ្នាថាគាត់នៅតែស្អាតនិងនៅតែគួរឲ្យពេញចិត្តនិងជាមួយនឹងកាយវិការនិងសកម្មភាពទាំងឡាយនោះរហូតមកទល់នឹងពេលបច្ចុប្បន្នធ្វើឲ្យអ្នកប្រាស្រ័យបណ្ដាញសង្គមជាច្រើនឃើញហើយផ្ទុះនឹងការចាប់អារម្មណ៍និងលើកឡើងសរសើរផ្សេងៗគ្នាផងដែរនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបានពុកម៉ែបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងតារាជើងចាស់ដែលធ្លាប់តែបម្រើវិស័យចក្រភពចំណៃអារម្មណ៍ពុកម៉ែបងប្អូនឲ្យរីករាយសប្បាយជាមួយនឹងខ្សែភាពយន្តនៅពេលកន្លងទៅដែលជឿជាក់ថាប្រិយមិត្តបងប្អូនដឹងចំពោះវិស័យកងនឹងចំនួនចាស់ប្រកាសជាបានជ្រាបនឹងក៏ច្បាស់ជាមិនខានគឺតារាសម្ដែងលោកហមឆូរ៉ាដែលនៅក្នុងនោះគឺជាតារាសម្ដែងភាពយន្តមួយរូបដែលមានភាពល្បីល្បាញខ្លាំងយ៉ាងណាមិញគឺមិនចាញ់តារាផ្សេងៗទៀតប៉ុន្មានឡើយដោយសារតែសមត្ថភាពនិងកាយវិការដ៏ប៉ិនប្រសប់របស់លោកដែលការសម្ដែងរឿងបានគ្រប់ទម្រង់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះតារាភាពយន្តជើងចាស់រូបនេះហាក់បីដូចជាដកខ្លួនចេញវិថីសិល្បៈអស់មួយរយៈពេលធំមកហើយហើយក៏ត្រូវតែលោកនឹងចង់មានពេលវេលាផ្ទាល់ខ្លួននិងសម្រាប់រូបលោកនឹងមិនត្រឹមតែប៉ុណ្ណោះព្រោះតែមិនក្រោម10ឆ្នាំនោះទេដែលលោកបានបម្រើវិស័យអារម្មណ៍ប្រិយមិត្តតាមរយៈសាច់រឿងបុរាណសម័យជាច្រើនហើយនៅក្នុងនោះផងដែរលោកក៏ចង់មានពេលវេលាសម្រាប់ខ្លួនឯងផងដែរចំណែកកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2022ម្សិលមិញនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook មានរឿងដ៏គួរឲ្យចាប់អារម្មណ៍ខ្លាំងនិងមានក្តីរំភើបចិត្តយ៉ាងខ្លាំងក្រោយពេលដែលបានឃើញតារាសម្ដែងជើងចាស់លោកហមឆូរ៉ាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកនៅក្នុងសកម្មភាពនៅជួបជុំមិត្តសិល្បៈជើងចាស់ប្រកបទៅដោយទឹកមុខសប្បាយរីករាយយ៉ាងខ្លាំងនៅក្នុងនោះផងដែរតារាជើងចាស់ទាំងនោះមានដូចជាលោកទេពដិនារ៉ូលោកហមឆូរ៉ាលោកយុទ្ធរាជនីលោកកុងសុភីលោកសុវណ្ណមុនីដែលទៅតែមកស្រុកខ្មែរទៅពេលថ្មីៗនេះនៅក្នុងនោះផងដែរជាមួយនឹងរូបថតប្រមាណសន្លឹកនេះអ្នកទាំង5ក៏បានបង្ហាញភាពស្និទ្ធស្នាលជាមួយនឹងគ្នាយ៉ាងខ្លាំងសម្ដែងពីក្តីនឹករលឹកនិងចំពោះគ្នានឹងគ្នាទៅវិញទៅមកពីការរាប់អានគ្នាមិនចិនណាយឡើយនៅក្នុងនោះផងដែរលោកហមឆូរ៉ាក៏បានភ្ជាប់ផ្សាយយ៉ាងខ្លីបញ្ជាក់ឲ្យដឹងថែមទៀតថាមោទនភាពរបស់យើងគឺមិនមែនសេចក្តីល្ងង់ទេតែជាភាពស្មោះត្រង់និងគុណធម៌វិញទេហើយទូកទៅកំពង់នៅក្រោយពេលដែលឃើញរូបភាពប៉ុន្មានសន្លឹកនេះភ្លាមក៏ស្រាប់តែអ្នកគ្រប់គ្រងចូលទៅខមមិនម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់យ៉ាងខ្លីថាសុទ្ធតែ My Idol គឺម៉ាក់តារាជើងចាស់និងផ្លែកមានតែម្ដងបង12នឹងគឺសង្ហាសង្ហាណាស់លោកពូនឹងមានការលើកឡើងកោតសរសើរផ្សេងៗទៀតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like